Hello, young now Jimoy, Linda Sapan. Hey, Linda, Tom Todd Noina. Tom Todd Noina. No, so come on. Tom Todd, no, so come on. Ah, Canada. Canada. Hey, do Canada, you man. Young boy, Chinam. Oh, ba. Hey, you, Pachinam, you toss of Brangwing, Dorian, and you read that PhD, man? Yeah. Bandit, that's not bandit. In which year, which year? Not every year. But I told me in twelve salapa icla. Yum, come new to installation, to Jumla, Duta, I mean, Snadina, we have next night, and I mean, come the name, good young, have a tatter, Duta, come the county, tatter Jumla, yum to Jumla, with tatter, come new, yum to come new. Oh, but your installation, come I can eat, I'm like. Vì mình không có đăng thăm mấy đá đôi ta vì toàn mình chẳng là lâu mình rô biệt năng trọng. Vì phá bá của cầm nất đứng, cầm nất đứng vì mà bị khóa mấy đá. Hay đôi ta bị ổng lấy cái visual arts, khám ai cơ mình đã bị rô biệt những ta sẽ lập bác. Sẽ lập bác bụi khám ai tạm bất tạ tông rõm, đôi ta kỳ ta performing arts. Ta visual arts vì mình tạ tông chạy bác nhưng đôi ta bỏ phá biệt ta chạy cọ sẽ lập bác, chạy cọ vì mình mơ đôi tông ta vì... Mà cái đứng lửa lắm. Chắc có sự bạc sử mái, cứ thà Contemporary Visual Arts. Vâng. Chắc bà là installation trong toàn màn kết toàn tranh. Vâng. Chẳng Linda, miền bí bố chẳng hai nơi sau khám ai ạ? Chà, nhằm chắp năm tăng bí năm bí bọn bốn. Ta nấu xìm riêp, nấu bình, nấu chẳng nấu sổ khéo đấy, phù mía. Chẳng? Chà, nhằm tập phù mía từ Americ hay từ nấu sổ bà răng. Vâng. Hay som pnyol tei ampi rup da khoeng khang khra yeung na cha nyam ku akia doy tha mien doy tha nyam mien arom chrae na doy tha akia muoy ni ku ke ma sarop ke chong vai chaol hay doy akia ei kla pu khmae man doy tha ne ratapibat cha oy tam lai ke chong vai chaol hay nyam tha chun ka yeung men ku vai chaol ku tha song wing lang wing ru chu chu wing ya hai amoi ni ta tom ni tha akie ah ni akie ni hai nam nu do khmia dai ke tha chung ka ke teh pu neak kro nau chang neak kro do tha ke yeung su do klas tha mien chang man teh ai muoy hai neak klas tha khnyom chang man villa mien swimming pool mien en chang to neak kro klas ke su chang ke klas ke chang man teh muoy na leup teh leveng the bowl man ke chang tha ah cha mien tae na chung ka avei yeung oi tam lai pu phseng tet ke oi tam lai pi pro ke a mien ai sa hai chang tau yeung ku oi tam lai dai kamoy tha pa ta pu teh neak kro bai chol Hay ni chia tiga lang nọ phnom penh ta linda ankoi ku ro ko mo pi a te nyom nyom thot ruk san pi pro doy thoa kia muoy tiet no nu ku anang ke bai chaol hai chong to nyom chung ka nyom thot ruk tok hay min arom thang ngai na muoy chong ku nyom ku cha chung ka min ta yeung pung ku ta ku hai bi bai chaol yeung koi kha mo ba ka hay ka la na sak mai hay go nang padap hay nyom ku muoy tuk bik ទៅពេកលើកដាកដានេះមកពីអឺរ៉ុបធ្ងន់ហើយពិបាករកខ្វែពិបាករកដាស់ល្អល្អហ្នឹងហើយវាក្រាពីក្រានេះ arch aquarelle paper អូបាទហ្នឹងហើយចង់ទៅខ្វែមានយករឿងរូបនេះមានរឿងទេរូបនេះមកពីនៅមើលពីសាអូសេមកយ៉ាងណាខ្ញុំថតចឹងហ៎ហើយខ្ញុំដូចថានៅសុខនៅពេញវាមានដូចថាដូចមើលទៅដូចអញ្ញាញ៉ាយដូចពុទ្ធទេសចរមកម្ដងនោះគេឃើញគឺថាគេខ្លាចសចរាចរពីព្រោះខ្លាចតែមានគ្រោះថ្នាក់មានអីទៅគេធ្លាប់នឹងមួយទៅគេថាអូមែនតើគេជីយឺៗទីវាមានដូចថាវាមានទំនៀមទម្លាប់របៀបខ្មែរដែរមុនដំបូងខ្ញុំខ្លាចតែខ្ញុំមើលទៅឆ្ងាយចឹងខ្ញុំមើលថាដូចគ្រូនេះខ្ញុំមើលឆ្ងាយស្គាល់ទេខ្ញុំថាស្អីគេនេះដល់មកជិតទៅថាអានេះអាគៀនេះរូបនេះឡានេះចឹងទៅវាដូចគ្នាដែរមានន័យថាយើងមកដំបូងយើងអត់សូវយល់យើងអត់សូវដឹងដល់យើងមកយូរទៅយើងស្គាល់យើងយល់យើងដឹងដែរដល់នៅសង្គមខ្មែរយើងមកយើងអត់យល់យើងធ្វើយើងខ្ញុំមកម្លេងសាខ្មែរមុនដំបូងខ្ញុំគិតថាថ្ងៃថ្ងៃណាហើយគិតថាថ្លង់តាណាក៏ថ្លង់ប៉ុន្តែឥឡូវខ្ញុំនៅសាខខែ5ឆ្នាំហើយខ្ញុំធ្លាប់ហើយខ្ញុំមកសាខខ្មែរឆ្នាំដងពេលខ្ញុំទៅសារ៉ាអាមេរិកវិញអូយវាដូចអត់មានដាក់នៅខាងក្រៅអត់មានលក់អីតាមផ្លូវអីវាដូចស្ងាត់ទេគេណាខ្ញុំតាំងពេលខ្ញុំនៅទីក្រុងប៉ារីខ្ញុំអត់ហ៊ានជិះកង់ទេ
តែខ្មែរខ្ញុំជិះកង់អត់បញ្ហាទៅនៅប៉ារីពួកនោះអត់ខ្វល់ទេគេជិះបុកម៉ូតូខ្ញុំនៅថ្ងៃនេះខ្ញុំជិះទៅខ្ញុំអត់ខ្លាចទេខ្ញុំខ្លាចពីព្រោះតោះនេះជិះប្រយ័ត្នតែតោះនេះមើលចឹងទៅវាអត់ដូចគ្នាទៅនោះតែលឿនលឿនតែមាន stop stop មានឈប់ដូចថាអត់ចាំយើងដែរបាទនេះពីខុសគ្នាមែនទេ stop វាខ្លាចដូចជាភាសាខ្មែរហើយអត់ទេ stop ក៏ខ្មែរដែរចឹងមានមួយទៀតមកខាងនោះមែនទេចាទៅខាងនោះតែខ្ញុំវិធានខ្ញុំបញ្ជាក់ដូចថាមិនខ្ញុំរៀបចំនេះហើយខ្ញុំរៀបចំនេះមានន័យថាខ្ញុំអញ្ជើញទៀវវ៉ាលីហ្នឹងគាត់មកពីសុខបរាំងហើយគាត់ចេញសបុតខ្លួនឯងអត់មានដូចថាអង្គការណាអីចេញលុយអញ្ចឹងពួកគាត់មានអារម្មណ៍ថាខ្ញុំនិយាយបញ្ជាក់គាត់ថាស្រុកខ្មែរមានខ្ញុំមានកម្មវិធីមួយសិល្បៈនារីហើយខ្ញុំមានស្គាល់ពួកស្ទាបសិល្បៈអញ្ចឹងណាហើយពួកហ្នឹងខ្ញុំថាចង់ឲ្យគេស្គាល់ graffiti art ពីព្រោះអត់មាននៅស្រុកខ្មែរខ្ញុំនិយាយយូរយូរទៅគាត់ថាអូគាត់មានអារម្មណ៍មែនហើយគាត់សំនួយគាត់មកមកខ្ញុំថាចុះតើខ្ញុំចង់ចូលរួមដោយថាខាងខ្ញុំនេះខ្ញុំមានអារម្មណ៍ខាងអាគីខាងទីក្រុងខាងអារម្មណ៍អីថាគេអត់ឲ្យតម្លៃអញ្ចឹងទៅតោះមួយទៀវហ្នឹងទៀតខ្ញុំចង់ឲ្យគាត់ធ្វើ performance ទៅចឹងឲ្យគាត់យល់ពួកសិល្បករខ្មែរតើប៉ិនខ្ញុំអសូវខ្ញុំនិយាយចឹងខុសហ่ะកុំឲ្យគេស្ដាប់តើខ្ញុំថាខ្ញុំអសូវខ្វល់ពួកបរទេសមកមើលគាត់ធ្វើខ្ញុំអសូវឲ្យតម្លៃខ្ញុំចង់ឲ្យពួកខ្មែរខ្មែរមកមើលឲ្យសិល្បករទៀតពីព្រោះខ្មែរទូទៅអូខេគេមើលទៅអស្ចារ្យខ្ញុំដឹងណាតើសិល្បករមើលទៅមានតម្លៃគេយល់ខ្លះបើគេជឿចិត្តគេមានអារម្មណ៍ហើយអារម្មណ៍នោះវាល្អបើគេអត់មានអារម្មណ៍ក៏ល្អដែរពីព្រោះអត់មានអារម្មណ៍គេយល់ថាអូខេឥឡូវនេះខ្ញុំស្គាល់ពីមុនអត់ស្គាល់អត់ដឹងខ្ញុំថាល្ងងបើយើងស្គាល់វិញទៅខ្ញុំចេះដឹងតិចតួចដែរវាល្អចឹងទៅខ្ញុំថាកម្មវិធីខ្ញុំធ្វើនេះខ្ញុំចង់ឲ្យពួកខ្មែរខ្មែរឲ្យចូលស្គាល់ច្រើនហើយរៀបចំមួយចឹងឲ្យបើកផ្លូវចាហើយចូលក្រុមស្ទាវសិល្បៈហើយសិល្បៈនារីក្រុមនោះលិនដាបង្កើតឬក៏គណជួយជួយគេស្ទីបសិល្បៈអត់មានតាក់ទងមកខ្ញុំឯងគេមាន founder point គេមានកំណត់ point គេគាត់តែខ្ញុំលឺសូខ្ញុំមានអារម្មណ៍មែនតើមានថាអូគេកំណត់ទាំងមានចង់ជួយគ្នាទៅវិញទៅមកគេចង់បើកពីពណ៌ហើយគេចង់សំលុយចឹងហើយខ្ញុំថាគួរឲ្យជួយហើយពួកគេដូចថាអសចេះផ្សាយអចេះតាក់ទងអីចឹងទៅខ្ញុំជួយតិចតួចទៅហើយហាត់អចេះដូចថាជួយរុញតិចណាចុះតើមិនខ្ញុំអ្នកបង្កើតទេខ្ញុំគាត់ថាគេនឹងបង្កើតផនគេហើយគេក្រុមផនគេគាត់តែជួនកាលជួយប្រសាផ្សាយខ្ញុំឃើញនៅ website website Linda ក៏និយាយពីពីព្រោះគេអត់មាន website ខ្ញុំថាបើគេមាន website ឲ្យគាត់ទៅខ្ញុំផ្សាយ website គេដែរហើយខ្ញុំដូចថាពីពណ៌ទី1នៅ online នេះដែរមួយខែទៀតខ្ញុំជួយណែនាំដែរពីព្រោះជួនកាលយើងមានគំនិតល្អតើមានអ្នកគេជួយយើងដូចតែអស់សង្ឃឹមណាខ្ញុំថាឲ្យពួកអស់សង្ឃឹមពីព្រោះគំនិតល្អមែនតើចូលរួមមួយគ្នាទោះសិល្បៈនារីនេះគឺគំនិតខ្ញុំអ្នកបង្កើតមកហើយខ្ញុំបានសុំលុយពី Art Network Asia ដែលគេបានឲ្យលុយខ្ញុំជួយធ្វើ workshop atelier ចេញលុយផ្ទះចេញលុយភ្លើងទាំងអស់ចឹងទៅវាដូចថាតស៊ូបន្តិចតែពីព្រោះខ្ញុំធ្វើតែខ្លួនឯងខ្ញុំមិនមែនគុណអ្នកមានទេណាកុំជឿចឹងបានហ្នឹងហើយតពុស្ទីវសិល្បៈខ្ញុំមកសិល្បៈនារីខ្ញុំសង្ឃឹមថាថ្ងៃក្រោយក្រុមពីរនោះចូលរួមមួយគ្នាដែរកុំឲ្យតែប្រុសមកខាងស្រីមកខាងវាល្អដែរស្ទីវសិល្បៈមានតែមានតែប្រុសមានស្រីដែរតតិចអូបាទចង់ឲ្យមានស្រីច្រើនទៀតមកពីស្រីអត់ចង់អត់ចង់ហៅខ្លួនឯងអត់ចង់ហៅតែស្ទីវឯងអូខ្ញុំមកទៅប្រកាសជីចូលឯងពូស្រីស្រីអត់ខ្លាយទេនារីខ្មែរឥឡូវក្លាហានជាងប្ររោះចាអូខេរកមានប្រងៃដល់ចូលប្រាំគេឲ្យមើលអូខេឲ្យស្ដាប់ខ្ញុំថាតែប៉ុណ្្នឹងបានចាអរគុណច្រើនអរគុណច្រើនណា